នំអើយនំដាក់ស្ងោរឲ្យឆ្អិនអើយអានទៅវាខោណាហើយលក់មិនឲ្យមេមកតោងមកលក់តោងអើយនេះ500 500ណាមកមកហូបឡៅអត់ក្រក់ហូបឡៅហូបឡៅរងរេតែតែនំតិចដងតិចនេះដងដាក់អត់ទៅស្រួលមកក្រក់អបឡៅនេះឯងណាជីកើញ៉ាជីកើអូនយកអ្នកឈើចាក់មីងឯបងអូនខ្ញុំទួថាមកទួង500ចាញ់សួននេះມັນទិញតែអើយគួយចាក់មកគេគួយតាម